សិស្សស្រីអ្នកនរគ្នាឥឡូវនេះខ្ញុំបាទមិនណាបានមកដល់កន្លែងមានឈ្មោះថាម៉េបបាទជាមនុស្សកំសាន្តដល់ធំនៅអ៊ីពូប្រទេសម៉ាឡេស៊ីបាទហើយនៅទីនេះមានកន្លែងកំសាន្តជាច្រើនដែលមានការទទួលទាំងថតរូបវេឌីងការរៀបចំពិធីកំសាន្តផ្សេងៗប៊ឺសដេអញ្ចឹងទៅឬក៏មានកន្លែងកំសាន្តមានសួននេះផ្សេងៗបាទអញ្ចឹងនៅមានច្រើនទៀតដោយសារយើង មិនតបបានចូលទៅអញ្ចឹងតោះទៅទាំងអស់គ្នាជាមួយនឹងខ្ញុំបាទនៅសួនកំសាន្តដ៏ធំនៅក្នុងតំបន់អ៊ីពូដែលបង្កើតឡើងដំបូងគេបង្អស់នៅក្នុងប្រទេសម៉ាឡេស៊ីនេះបាទអរគុណតោះយើងទៅទាំងអស់គ្នាបាទនេះគឺជាច្រកចូលទៅកាន់មណ្ឌលវិសានរបស់ម៉េបបាទគឺយើងឆ្លងកាត់តំបន់នេះមួយដែលកំពុងធ្វើដំណើរនឹងទៅ ហើយយើងសង្កេតឃើញថានៅពេលដែលយើងធ្វើដំណើរកន្លែងនេះគឺមានស្រះមួយដែលគេជីកសងខាងហ្នឹងបាទឃើញថាមានខ្យល់អាកាសតិចស្រួលមែនទែនបាទនៅពេលដែលយើងធ្វើដំណើរណាបាទនេះគឺកន្លែងកំសាន្តមួយដ៏ល្បីនៅតំបន់អ៊ីពូបាទនេះយើងឆ្លងកាត់ស្ពាននឹងមកយើងឃើញនៅទិដ្ឋភាពរូបភាពជាច្រើនគឺដូចជាតុក្កតាអញ្ចឹងបាទ ហើយជាគំរូជាបច្ចោមួយដែលតាក់ទាញសម្រាប់អ្នកដែលចង់មានកំសាន្តណាបាទអ្វីដែលជាពិសេសនេះគឺក្នុងគ្នានៅពេលដែលបានឃើញរូបភាពទាំងអស់នេះប្រហែលជាមានអារម្មណ៍សប្បាយរីករាយនិងគួរគំរូចង់មានមែនទែនបាទពីព្រោះថារូបភាពជាច្រើនចេញពីកន្លែងរឿងរ៉ាវនៅក្នុងភាពយន្តតែម្ដងបាទតោះឥឡូវយើងមើលការកំសាន្តរបស់ អ្នកសម្ដែងបាទជើងឈរវែងបាទហើយមានអ្នករាំដើម្បីទទួលស្វាគមន៍ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានមកទស្សនានៅក្នុងសួនកំសាន្តអមេបនេះបាទ ដែលនេះខ្ញុំកំពុងតែស្ថិតនៅក្នុងសួនកំសាន្តម៉េបដែលជាសួនគំនូរជីវចលហើយនៅសួននេះគឺមានការបង្ហាញការបណ្ណាំងឡានឬជាការសម្ដែងផ្សេងៗបាទឥឡូវនេះយើងនឹងបានឃើញហើយណាបាទហើយយើងនឹងបង្ហាញទិដ្ឋភាពផ្សេងទៀតពីព្រោះទើបតែត្រៀមចាប់ផ្ដើមទេបាទសូមទស្សនា Thank you.
បាទអ្នកកញ្ញារត់សីទាំងអស់គ្នាបានឃើញហើយពិតជាអស្ចារ្យទេបាទសុបាយបាទប៉ុន្តែបើអ្នកមានបញ្ហាបេះដូងគួរតែកុំជៀសនឹងអីបាទមើលទៅស្រីវណាខ្លាំងខ្លាំងមែនតើបាទឥឡូវនេះយើងមកកន្លែងថ្មីទៀតគឺមណ្ឌលកំសាន្តក្នុងមណ្ឌលកំសាន្តមេបណ្ដាលប៉ុន្តែមានកន្លែងថ្មីដែលបង្ហាញពីគំនូរជីវចល រូបតុក្កតាផ្សិតអីចឹងណាបាទដែលតាក់ទាញភ្ញៀវទេចូលមកផ្ដិតរូបភាពបាទសួស្ដីអ្នកទាំងអស់គ្នាបាននៅទស្សនានៅស្ថានភាពរូបភាពដែលខ្ញុំបានផ្ដិតមិញទេបាទហើយមានអារម្មណ៍មិនដែរបាទនេះគឺជាសួនកំសាន្តដ៏ធំនៅក្នុងទីក្រុងអ៊ីប៉ូប្រទេសម៉ាឡេស៊ីបាទហើយសួននេះអាចនិយាយបានថាជាស្ទីឌីយ៉ូភាពយន្តដែលសារតែយកជាកន្លែងសម្ដែងនៃរឿង ធំធំរបស់ហូលីវូដណាដែលរួមមានតុក្កតាជាដើមហ្នឹងដែលតាក់ទាញភ្ញៀវទេសចរកំសាន្តហើយមានលេងបើកឡានអីចឹងជាដើមបាទហើយបើសិនជាអ្នកកញ្ញារស្មីជាពិសេសបងប្អូនខ្មែរយើងបានមកប្រទេសម៉ាឡេស៊ីហើយបានមកទីក្រុងអ៊ីប៉ូបាទស្ថិតនៅក្នុងរដ្ឋប្រទេសម៉ាឡេស៊ីហ្នឹងគឺគំភ្លេចមកកាន់សួនកំសាន្ត map មួយនេះ ដែលទទួលបានការចាប់អារម្មណ៍ច្រើននៅទីនេះតែម្ដងបាទអរគុណដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទ